ដល់ទឹកដីកម្ពុជាបានមួយថ្ងៃបបោកញ្ញាសុធីតាកាន់ពៀនប្រជាប្រិយភាពរួចនយោបាយពាក្យជាទីមោទនៈបែបនេះឡើងថាបងប្អូនជាទីគោរពរាប់អានពពន់ជាមួយនឹងពៀនដល់ពិសេសមួយនៅក្នុងគណៈកម្មាធិ Miss Grand International ឆ្នាំ2021នេះគឺយើងបានឈានដល់តំណែងកាលគឺ Top 10 នៅក្នុងករណីយើងឈានបានដល់ top 10នេះក៏ជាមូលតនភិបមួយដែរដែលយើងមិនធ្លាប់ឈានដល់ដំណាក់កាលនៃការប្រកួតដល់វគ្គ top ទេប៉ុន្តែនៅក្នុងរដូវកាលឆ្នាំ2021នេះបបកញ្ញាឯកសោតធីតាគឺនាងអាចធ្វើបានរហូតបានកាន់ពានតួបីជាយើងមិនធ្លាប់ធ្វើបានមិនកត់នៅក្នុងឆ្នាំនេះក៏ដោយប៉ុន្តែនេះក៏ជាករណីមួយយើងអាចលើកឡើងបានថា នៅក្នុងថ្ងៃខាងមុខมันយូទេកម្ពុជាអាចនឹងទទួលបានពកត Miss Grand International ជាលក្ខណៈអន្តរជាតិតែម្ដងហើយនេះក៏ជាការឲ្យមួយដែលកម្ពុជាគឺបានធ្វើយ៉ាងល្អដែលពីមុនមកគឺមិនធ្លាប់មានហៅក៏មិនធ្លាប់ចូលដល់វេទថប់ដែរកាលពីថ្ងៃទី4ខែធ្នូឆ្នាំ2021កន្លងទៅកម្ពុជាប្រកួតសម្រស់លំដាប់ថ្នាក់ពិភពលោក គឺ Miss Grand International 2021គឺបានឈានទៅដល់វគ្គផ្ដាច់ព្រាត់និងបានឃើញមកចាក់តំណែងក្រុងមកកត់ហើយដោយបានទៅលើបបေါ်កញ្ញាមកពីប្រទេសវៀតណាមដែលកំពុងតែផ្ទុះកក្រើកយ៉ាងខ្លាំងចំពោះបបေါ်កញ្ញាទាំងអស់គឺយកលក្ខណៈស្អាតបែបធម្មជាតិមិនយកបបေါ်កញ្ញាស្អាតជាលក្ខណៈកែកុនកន្លែងនេះកន្លែងនោះនោះទេយ៉ាងណាក៏ដល់ក្រោយពេលបញ្ចប់ ឯកសារកម្មប្រកួតសម្រស់នៅក្នុងកម្ពុជាលំដាប់ថ្នាក់ពិភពលោកខាងលើពូកំថែងសុទ្ធធីតានាងក៏បានត្រឡប់មកកាន់មិត្តភូមិប្រទេសវិញនៅក្នុងថ្ងៃទី5ខែធ្នូឆ្នាំ2021ហើយបើទោះបីជាបវរកញ្ញានឹងមិនដណ្ដើមបានចេលីភីនៃការក្រុងមកកតប៉ុន្តែសុទ្ធធីតាធ្វើបានយ៉ាងល្អដោយកាន់ពានប្រជាប្រិយភាពជូនប្រជាជាតិកម្ពុជាដែលជាមតនភាពមួយ សម្រាប់ប្រជាជនកម្ពុជានៅក្នុងនាងបានបំបែកកំណត់ត្រាបវរកញ្ញាខ្មែរឈានដល់វគ្គ Top 10នៅលើឆាកអន្តរជាតិនៅក្នុងនោះផងដែរគណៈមកដោះទឹកដីកម្ពុជាជាមួយនឹងរូបភាពដ៏ជោគជ័យនិងរំជួលចាត់អ្នកគ្រប់គ្រងសុទ្ធធីតាបានរៀបរាប់យ៉ាងមានអត្ថន័យនិងមានកម្លាំងចិត្តដោយគាត់នឹងមានភាពរួមរីរយៈសាមគ្គីភាព ជាធ្លុងមួយនាំមកនៅភាពជោគជ័យដូចជាពាក្យចាស់លោកពលថាចង្កើមួយបាច់កាច់មិនបាក់តែបើយើងតែម្នាក់គេនឹងបំបត្តិបានដូច្នេះកម្ពុជាខ្ញុំអើយអ្នកពូកែខ្លាំងណាស់ពានមួយនេះជាពានរបស់ប្រជាជនកម្ពុជាទាំងមូលខ្ញុំស្រឡាញ់អ្នកទាំងអស់គ្នាខ្លាំងណាស់ប្រជាជនកម្ពុជាកំពូល Top 10 គ mm -hmm. ឺ10អ្នកចុងក្រោយនៃកម្មវិធី Miss Grand International មានន័យថា Top 10នេះគឺមានការប្រកួតតាំងពី59ប្រទេសអញ្ចឹងយើងបានដល់ Top 10គឺយើងប្រកួតតែ10ប្រទេសចុងក្រោយប៉ុន្តែយ៉ាងណាក៏ដោយយើងបានចាញ់គេនៅក្នុងនៅពេលដែលចូលដល់វគ្ Top 10នេះដោយជំនោរព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត សូមមេត្តាជួយ subscribe នឹង like